កិច្ចពិភាក្សាវិតម្លៃហេតុប៉ះពាល់បរិស្ថានពេញលេញសម្រាប់គម្រោងទេសចរណ៍ផ្សារភ្ជាប់ទៅនឹងធម្មជាតិផ្ទះលំហែនៅតំបន់ភ្នំគូលែនលោកង៉ៃសិង្កាំងអភិបាលរងខេត្តសៀមរាបបានដឹកនាំកិច្ចប្រជុំពិភាក្សាស្ដីពីលទ្ធផលបឋមនៃរបាយការណ៍វិតម្លៃហេតុប៉ះពាល់បរិស្ថានពេញលេញសម្រាប់គម្រោងអភិវឌ្ឍគម្រោងទេសចរណ៍ផ្សារភ្ជាប់និងផ្ទះធម្មជាតិផ្ទះលំហែដោយមានការចូលរួមពីតំណាងក្រុមហ៊ុន Trifood Cambodia និងអ្នកពាក់ព័ន្ធជាច្រើនរូបបើតាមតំណាងក្រុមហ៊ុនបានឲ្យដឹងថាគម្រោងទេសចរណ៍ធម្មជាតិនេះមានគោលបំណងអភិរក្សធនធានធម្មជាតិរុក្ខជាតិបៃតងផ្ដល់សេវាកម្មទេសចរណ៍ធម្មជាតិការលើកកម្ពស់សេដ្ឋកិច្ចបៃតងនិងការផ្សព្វផ្សាយនិងថែរក្សាវប្បធម៌ទីតាំងគម្រោងនេះត្រូវជួលពីរាជរដ្ឋាភិបាលសម្រាប់រយៈពេល50ឆ្នាំដែលមានទំហំផ្ទៃដីចំនួន235ហិកតានៃភ្នំខ្នងជែងនៃភូមិពពេលឃុំខ្នងភ្នំស្រុកស្វាយលើខេត្តសៀមរាបស្ថិតនៅក្នុងឧឈានជាតិព្រះជ័យវរ្ម័ននរោត្តមភ្នំគូលែនអភិបាលរងខេត្តបានលើកឡើងថាខេត្តសៀមរាបមិនត្រឹមតែមានសក្តានុពលទេសចរណ៍ដ៏សម្បូរបែបប៉ុណ្ណោះទេក៏ប៉ុន្តែក៏មានធនធានធម្មជាតិប្រព័ន្ធអេកូឡូស៊ីនិងជីវៈចម្រុះដ៏មានតម្លៃដែលត្រូវការចូលរួមថែរក្សាពីគ្រប់ភាគីដូច្នេះការអភិវឌ្ឍទេសចរណ៍ផ្សារភ្ជាប់និងធម្មជាតិត្រូវធ្វើឡើងដោយឈលលើគោលការណ៍អភិវឌ្ឍដោយមិនបំផ្លាញធម្មជាតិនិងទាញយកប្រយោជន៍ពីធម្មជាតិដោយមានការទទួលខុសត្រូវលោកអភិបាលរងខេត្តបានស្នើដល់ក្រុមហ៊ុនម្ចាស់គម្រោងនិងក្រុមហ៊ុនទីប្រឹក្សាឲ្យយកចិត្តទុកដាក់ខ្ពស់ចំពោះមតិយោបល់និងអនុសាសន៍ដែលទទួលបានពីកិច្ចប្រជុំនេះដើម្បីយកទៅពិនិត្យពិចារណានិងបញ្ចូលជាធាតុចូលក្នុងការកែលម្អសេចក្តីព្រាងរបាយការណ៍វិតម្លៃហេតុប៉ះពាល់បរិស្ថានឲ្យមានភាពត្រឹមត្រូវគ្រប់ជ្រុងជ្រោយនិងឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងសូមជម្រាបថាកិច្ចប្រជុំពិគ្រោះយោបល់ថ្នាក់ខេត្តនេះគឺជាផ្នែកមួយដ៏សំខាន់ក្នុងការលើកកម្ពស់ការចូលរួមរបស់សាធារណជននិងភាគីពាក់ព័ន្ធក្នុងដំណើរការវិតម្លៃហេតុប៉ះពាល់បរិស្ថានដើម្បីធានាថាការអភិវឌ្ឍគម្រោងទេសចរណ៍នៅក្នុងតំបន់ធម្មជាតិអាចប្រព្រឹត្តទៅប្រកបដោយការទទួលខុសត្រូវខ្ពស់មានតម្លាភាពនិងចីរភាពព្រមទាំងស្របតាមច្បាប់និងបទដ្ឋានបច្ចេកទេសជាធរមាន